ថ្ងៃទី2គេលទ្ធផលចេញហើយពេទ្យថាស្បែកអូនគឺអាឡែ ថ្ងៃ ស៊ី ទី2ហ្នឹងឃើញថារៀងអន់ច្ ឥ រើន ឡូវអ្នកគ្រូពេទ្យថាចាំមើលដាក់សេរ៉ូមនឹងធូរហើយត្រូវតាមដានមើលទៅដោះគោទៀតខាញ់លោមកពីអាឡែស៊ីទៅដោះគោនឹងបើសិនជាអាឡែស៊ីទៅដោះគោមែនគឺត្រូវដូរទៅដោះគោនឹងចេញសេរ៉ូមហ្នឹងពេទ្យគេដាក់ឲ្យ3កប្លោកថ្ងៃទី1ហ្នឹងប៉ុន្តែអាប្លោកទី3ហ្នឹងគាត់យំក្អកហើយក៏ដកចេញទៅបានទៅពាក់កដាលថ្ងៃទី2ហ្នឹងមកដាក់បានផ្លោកទី1ដល់ផ្លោកទី2ពណ៌លឿងហ្នឹងគាត់យំខ្លាំងមែនតែនគាត់ក្លាប់ប្រហែលជាសេរ៉ូមអត់ចូលអីចឹងគាត់ឈឺគាត់ឥឡូវចាំពេទ្យដូរដៃដកពីដៃចេញហើយដាក់ជើង គ្រា វិញ ន់តែចូលកន្លែងបន្ទប់អឺដូរមកជុលសេរ៉ូមនឹងភ្លាមនិយាយពីថាស្រែកយោស្រែកយោហ្មងគាត់ភ័យគាត់ពេទ្យគាត់រាវរកសរសៃកន្លែងចាក់មកជុលហើយអត់ទាន់បានចាក់ផងនឹងគាត់ស្រែកយោស្រែកយោហ្មងឥឡូវមកបន្ទប់សម្រាប់វិញហើយគាត់អស់កម្លាំងគាត់ស្រែកយូរដែរគួសមដែរឥឡូវបានដាក់ជើងហើយអញ្ចឹងមកកប្លោកហ្នឹងកន្លះម៉ោងបានអស់ឲ្យគាត់សងំគេងសិនបើមិនចឹងយំរហូតសំខាន់គឺបាននៅលើកផ្លូវបាននៅលើដៃអញ្ចឹងគាត់មានទំនុកចិត្តណាស់អត់យំទេគេងលក់ស្រួលទៀតឥឡូវចាំមើលលទ្ធផលថ្ងៃទី2 នៅមួយកផ្លោកចុងក្រោយទៀតគេងលក់បាត់ហើយ។